របៀបធ្វើកាហ្វេក្តៅនៅក្នុងម៉ូកាផតដំបូងយើងត្រូវចាក់កាហ្វេចូលទៅក្នុងកន្ត្រកដាក់កាហ្វេដាក់តាមចំណង់ចំណូលចិត្តរបស់យើងតមកទៀតសង្កត់វាឲ្យស្មើរួចហើយយើងត្រូវចាក់ទឹកចាក់យើងចាក់ត្រឹមប៉ុណ្នេះបាន1កំប៉ុងបើយើងចាក់លើនឹងបន្តិចបាន2កំប៉ុងតមកយើងត្រូវដាក់ filler ដើម្បីកុំឲ្យកាហ្វេចេញកាកយើងមូលវាឲ្យជិតតមកយើងដាក់វានៅលើចង្ក្រានដើម្បីឲ្យវាចេញទឹកកាហ្វេយើងទុកវាដោយឡែកសិនមកចាក់ទឹកដោះគោស្រស់តមកយើងយកទឹកដោះគោស្រស់ទៅ steam ឲ្យវាក្តៅយើងចាក់ស្ករតាមចំណង់ចំណូលចិត្តរបស់យើងចាប់ផ្ដើមចាក់កាហ្វេចូលកែវតមកទៀតយើងត្រូវកូរវាឲ្យសព្វដើម្បីឲ្យវាមានរសជាតិឆ្ងាញ់យើងត្រូវ steam ទឹកដោះគោឲ្យវាចេញពពុះដើម្បីងាយស្រួលនៅក្នុងការចាក់ទៅវានឹងឃើញស្អាត steam តាមចំណូលចិត្តរបស់យើងពេលដែលយើង steam រួចហើយយើងក៏ចាក់វាចូលទៅក្នុងកែវកាហ្វេហើយអាចធ្វើរូបតាមចំណង់ចំណូលចិត្តដែលយើងចង់ធ្វើហើយនាងខ្ញុំមានលក់កាហ្វេគ្រាប់និងកាហ្វេម្សៅដែលនាំចូលពីខេត្តមណ្ឌលគិរីឡាវនិងវៀតណាមធានាគុណភាពនិងតម្លៃសមរម្យជូនអ្នក